អ្នកក្រសួងក្រសួងអប់រំបណ្ដាលថាគេមិនអោយមានការតវ៉ាចំពោះលទ្ធផលប្រឡងបាក់ឌុបក្នុងឆ្នាំនេះឡើយអ្នកនំពាកក្រសួងអប់រំយុវជននិងកីឡាលោកជំទាវខុនវិជការបានថ្លែងនៅថ្ងៃទី8វិជការថាគោលការណ៍អោយតវ៉ានេះក៏ដោយសារតែការធ្វើកម្ណែក៏ដូចជាការមកស្រង់បន្ទុកនិងរៀបចំដោយធៀបត្រមត្រូវនិងប្រុងប្រយ័ត្នគ្រប់ជំហានទាំងអស់ លោកជំទាវបានបញ្ជាក់ថានៅថ្ងៃទី8វិច្ឆិកានេះក្រសួងអប់រំបានចាប់ផ្តើមដឹកសិលក្ខិកាប្រឡងបាក់ឌុបទូទាំងប្រទេសមករក្សាទុកនៅវិទ្យាល័យព្រះស៊ីសុវត្ថិ សញ្ញាកិច្ចការទាំងនោះក៏ត្រូវបែងចែកទៅតាមមណ្ឌលគមណៃផ្សេងទៀតទៅតាមមុខវិជ្ជានីមួយៗលទ្ធផលប្រឡងនឹងប្រកាសជូនប្រជាជននៅថ្ងៃទី27ខែកវិត្យាសម្រាប់រាជធានីភ្នំពេញនិងខេត្តកណ្ដាលរីឯបណ្ដាខេត្តផ្សេងទៀតនឹងត្រូវប្រកាសនៅថ្ងៃទី28ខែកវិត្យា